សូមគោរពនឹងជម្រាបសួរលោកលោកស្រីបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំសូមស្វាគមន៍មកកាន់ខេត្តសៀមរាបក្នុងវីដេអូនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនទាំងអស់គ្នាពីខុនដូមួយកន្លែងដែលស្ថិតនៅមិនឆ្ងាយប៉ុន្មានទេប្រហែលជា1គីឡូជាងទេពី Pub Street អញ្ចឹងដើម្បីកុំឲ្យខាតពេលតោះទៅតាមដានទស្សនាវីដេអូជាមួយនឹងខ្ញុំទាំងអស់គ្នាគេបងប្អូនអញ្ចឹងនៅពេលដែលយើងបានចូលមកដល់ទីតាំងខុនដូនេះគឺឃើញថាយើងទៅជាក់ស្រួលមែនទែនបងប្អូនដោយសារយើងមានដើមឈើតាំងពីដើមមកហើយមកដល់ខាងក្រោមនេះទីតាំងចតរថយន្តមានម៉ូតូអីក៏ធំទូលាយដែរយើងនៅខាងមុខនឹងផងហើយនឹងការចតនៅក្រោមអគារបន្ថែមទៀតណាបងប្អូនអញ្ចឹងឃើញមានភាពធំទូលាយមែនទែនហើយសម្រាប់បងប្អូនដែលចង់បានខុនដូដែលមានតម្លៃធូរថ្លៃហើយមានភាពស្ងប់ស្ងាត់អាចជើញមកមើលទីតាំងនេះបានណាជាក់ស្ដែងសម្រាប់ខុនដូរបស់យើងយើងមានភ្ញៀវដែលគាត់រស់នៅគួរសមដែរបងប្អូនណាអញ្ចឹងយើងទៅមើលខាងលើណោះទៅមើលបន្ទប់របស់យើងតែក្នុងនោះយើងមានជណ្ដើរយន្តនេះផងដែរបងប្អូនចង់តាមជណ្ដើរជើងក៏បានតាមជណ្ដើរយន្តនេះក៏បានដែរពេលណាចង់ហាត់ប្រាណអាចតាមជណ្ដើរជើងទៅពេលណាអឺរៀងរវល់ប្រញាប់អីអាចតាមជណ្ដើរយន្តបានដោយសារតែខុនដូរបស់យើងក៏មិនសូវជាខ្ពស់ប៉ុន្មានដែរបងប្អូនណាទៅលើទឹកដីខេត្តសៀមរាបបូរី Perfect អង្គរដែលស្ថិតនៅភូមិតកុលផ្លូវលេខ96សង្កាត់ស្វាយដង្គមក្រុងសៀមរាបខេត្តសៀមរាបហើយសម្រាប់ខុនដូដែលខ្ញុំបង្ហាញជូននេះយើងមានទំហំបន្ទប់36ម៉ែត្រក្រេណាបងប្អូនហើយអ្វីដែលពិសេសយើងបន្ថែមជូននៅសម្ភារៈពេញតែម្ដងមានដូចជាទូទឹកកកម៉ាស៊ីនបឺតក្លិនបឺតផ្សែងទូចង្ក្រានលើក្រោមមានម៉ាស៊ីនទឹកក្តៅទឹកត្រជាក់ម៉ាស៊ីនបោកខោអាវមានទូតាំងមានក្រែពូកអីចឹងគឺច្រើនមែនតើបងប្អូនទូកៅអៅអីហ្នឹងមកចប់តែម្ដងហើយបន្ថែមជាមួយនឹងវាំងននអីគឺរៀបចំមកស្អាតហើយសម្រាប់បងប្អូនដែលអឺស្រឡាញ់ការ decor ផ្សេងទៀតបងប្អូនអាចកែច្នៃតាមជាក់ស្ដែងបានហើយសម្រាប់ខុនដូរបស់យើងនេះតម្លៃត្រឹមតែ27000ទេបងប្អូនណាបងប្អូនណារស់នៅទីក្រុងភ្នំពេញចង់បានខុនដូនៅខេត្តសៀមរាបពេលទៅម្ដងម្កាលអីចឹងអាចមកមើលទីតាំងនេះបានតម្លៃធូរថ្លៃទេបងប្អូនណាហើយទីតាំងរបស់យើងយើងនៅជិត Pub Street នេះនឹងខ្ញុំបង្ហាញជូនបងប្អូនជាក់ស្ដែងបញ្ជាក់បងប្អូនទីរសារតែវីដេអូនេះខ្ញុំបង្ហាញនេះយើងអត់បានតភ្លើងទេអញ្ចឹងបងប្អូនណាបងប្អូនពេលចូលទៅទិញចូលទៅមើលឬក៏ពេលដែលទិញគឺយើងនឹងតភ្លើងជូនដោយសារតែពីមុនដាក់ជួលបានមួយរយៈតូចអញ្ចឹងទៅអឺតទៅពីយើងបញ្ឈប់ការជួលយើងអឺអត់បានបន្តភ្លើងទេទេបងប្អូនណាអញ្ចឹងពេលនេះខ្ញុំបង្ហាញជូនរៀងងឹតបន្តិចបងប្អូនចង់ជ្រាបច្បាស់អាចមកមើលទីតាំងជាក់ស្ដែងបានហើយអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូក្រោយអរគុណច្រើន bye bye.